នាងតាមានអារម្មណ៍យ៉ាងម៉េចដែរពេលដែលបានមកលេងអ៊ំទុកដល់ព្រលឹងអញ្ចឹងបោះសហាហាក់អីក្បងហាក់ខ្ញុំថាអ្នកនាងទៀតហើយក្រែងពួកយើងជាសងសានគ្នាឯងបងដឹងហើយថាពួកយើងទាំងពីរជាសងសានគ្នាតែអូនគឺជាកូនសេដ្ឋីនេះចំណែកបងគឺជាកូនកសិករធម្មតាអញ្ចឹងហើយបងត្រូវតែគោរពអូនបោះសហាហាក់អីក្បងនិយាយបែបនេះដឹងទេថាអ៊ំមិនសប្បាយចិត្តថ្ងៃនេះពួកយើងអ៊ំទុកលេងក្នុងនាមជាសងសានមិនមែនក្នុងនាមជាវ៉ៃនេះនឹងកូនចាស់នោះទេហើយណាមួយលោកពុកអងគាត់ក៏មិនប្រកាន់វណ្ណៈដែរបានចឹងឲ្យបងសុំទោសផងណាដែលបងរំលឹករឿងមិនសប្បាយចិត្តបើចឹងពួកយើងបែបផ្លិតនៅខាងណាទៀតទៅណាចាមកមកបន្តិចទៀតណាបងសត្រូវបេះដូងនេះឯងហ៊ានដណ្ដើមមន្តាចេញពីយើងផងលោកស្ថិតកដំពីក៏ដូចគ្នាមិនលើកឲ្យយើងជាស្ថិតដូចគ្នាទេបែរជាលើកឲ្យអសង្ហាទៅវិញចាំមើលណាមន្តាបងនឹងខំប្រឹងសន្សំប្រាក់ដើម្បីឆាប់បានចុះស្ដីដណ្ដឹងអូនអូននឹងរកចាំថ្ងៃនោះឈប់ទៅស្ថិតលុយមន្តានេះអូនគិតច្បាស់ហើយថាឲ្យអសង្ហាអាក្រលហាមនេះចុះស្ដីដណ្ដឹងអូនហើយបើមែនតើវាយ៉ាងម៉េចលោកសថៃមិនពេញចិត្តមែនទេមែនហើយបងមិនពេញចិត្តអូនតាបងសួរអូនតាមត្រង់ទៅចុះបងគឺជាសថៃមិនក៏អូនមិនយកបងធ្វើជាស្វាមីរបស់អូនទៅបែរជាយកអសង្ហាអាក្រលហាមនេះទៅវិញអូនមិនខ្លាចបាក់មុខបាក់មាត់ក្នុងសង្គមវណ្ណៈមួយនេះទេអីខ្ញុំមិនខ្វល់នោះទេលោកសថៃខ្ញុំជ្រើសរើសបងសង្ហាដោយសារតែបងសង្ហាមានចំណុចល្អមិនដូចជាអ្នកខ្លះនោះទេពីមួយថ្ងៃទៅមួយថ្ងៃជួយចិត្តដាក់ធ្វើបាបអ្នកទៅទៀតជាងខ្លួនអូហូយអូនតានេះអូនថៃបងមិនមែនពៅមីតាមពិតទៅរាល់ថ្ងៃនេះបងមិនបានធ្វើបាបអ្នកទៅទៀបជាងខ្លួននោះទេបងគ្រាន់តែផ្ដល់ការងារឲ្យពួកវាធ្វើអន្តើផ្ដល់ការងារដែលលោកសិទ្ធិប្រាពួកគេដូចជាកោដូចជាកបៃមែនតើគឺបងប្រាពួកវាឲ្យរឹងមាំក្រំពលឺថ្ងៃនឹងណាគួរតអរគុណបងដែលបងនេះធ្វើឲ្យមនុស្សរឹងមាំនេះគ្រាន់តែជាលេសដោះសាររបស់លោកសិទ្ធិតែប៉ុណ្ណោះតបសហាជប់អូនតាបើអូនមិនជ្រើសយកបងប្រយ័ត្នស្ដាយក្រោយណាមនុស្សដូចជាខ្ញុំនេះមិនចេះស្ដាយក្រាន់នោះទេពួកឯងទាំងពីរនេះមានចរិតឆ្មាំងឆ្មៃណាចាំមើលមើលយើងនឹងធ្វើឲ្យពួកឯងដឹងថាមេឃវាខ្ពស់ប៉ុណ្ណាកូនសង្ហានេះទៅមកពីណាហ្នឹងមួយចោះទឹកមុខញញឹមញញឹមមិនឈប់សោះហ្មងនេះបាទម៉ែគឺខ្ញុំទៅមកពីអ៊ំទុកលេងជាមួយនាងតាហ្នឹងណាអើបើអញ្ចឹងគឺល្អហើយណាកូនហើយចោះទំនាក់ទំនងស្នេហាឯងនេះដល់ណាហើយបាទម៉ែពួកយើងត្រូវគ្នាល្អណាស់នៅតែរកប្រាក់ចុះស្ដីតាមប្រពៃណីទេម៉ែអើខំបន្តិចទៀតទៅណាកូនកូនទៅមានប្រាក់ចុះស្ដីនោះទេបាទម៉ែហើយចុះនេះម៉ែធ្វើម្ហូបអីហ្នឹងចាំខ្ញុំជួយណាអូម៉ែថាខ្ញុំនឹងណាកូនជំរាបសួរលោកសុថៃលោកសុថៃហៅនីការនេះមានកិច្ចការអ្វីឲ្យនីការបំរើមានទេចាឬមួយលោកសុថៃចង់ឲ្យនីការធ្វើសរសៃជូនតែយើង
លេតាយើងយើងហៅអៃមកនេះយើងមានកិច្ចការមួយចង់ឲ្យអៃធ្វើបើអៃធ្វើបានសម្រេចមាន10ដំណឹងនឹងខ្លាចជារបស់អៃហើយនឹងបានដីហ្វ្រីមួយទៀតផងអូយប្តីអឺកិច្ចការអ្វីទៅលោកស្ថៃងាយងាយស្រួលស្រួលងើបបន្តិចមកម៉េចចង់ឲ្យអញអស់នេះចាលោកស្ថៃអូយចាលោកស្ថៃខ្ញុំនេះនឹងទៅធ្វើជូនភ្លាមអូយមិញម៉ៅក៏មិននៅផ្ទះនោះទេអញ្ចឹងជាឱកាសល្អរបស់អញហើយអញមិនជឿថាបោះសង្ហាពេលឃើញសាច់ខ្ចីអញហើយមិនលេបទៅមាត់នោះទេសាច់ខ្មៅឲ្យដូចកបីណែនាងកាអញមិនធ្វើឲ្យនៅទីនេះអើយបោះសង្ហានេះបងឯងប្រពត្តអត់ហ្នឹងគេខំឲ្យដែរប៉ុណ្ណឹងឯងនឹងមិនដឹងទៀតអើយខ្ញុំប្រពត្តតែខ្ញុំមិនបំពេញមនុស្សស្រីផ្ដេសផ្ដាស់នោះទេបានហើយចាប់ចេញទៅអូយឈួនមែនណាហើយកាអីកាចេះតែមានហ្មងអូយនាងកាមិនកាយុខ្លាំងម្ល៉េះសង្ស័យតែជោគជ័យហេតុតែដឹងអូយយ៉ាងម៉េចហេតុនាងកាប្រាជ័យស្មើសូនថាម៉េចប្រាជ័យងុំមានណាទៅចុះទៅណាក៏ទៅទៅទៅដេញគេពីសັບធានហ៊ឺអាសង្ហាយើងមានតែប្រាវិធីផ្លូវកាត់ហើយមើលទៅអូនតាយ៉ាមើលមកពេលដែរអង្គខ្លះទៅជាបាយហើយអូនប្រកាសជាមួយបងយ៉ាងម៉េចទៀតឆោលោកស្ថៃលោកស្ថៃឆាប់ថយចេញតាំងក៏មិនឈប់ពាំងផ្លូវខ្ញុំណាចុះបើបងមិនថយតើអូននេះចង់ធ្វើអ្វីបងហ៎ឈប់ថ្ងៃនេះអូនតាមិនអាចទៅណាបានទាំងអស់ណែអាលោកស្ថៃរកចិត្តនេះឯងចង់ទៅស្អីចឹងហ៎កុំចង់មកអាសនណាបញ្ជាក់ចឹងស្រែកស្រែកទៅបើអូនចង់ស្រែកកុំមកប៉ះចឹងណែកុំខ្វះទេព្រោះថាបន្តិចទីនេះអូននឹងខ្លាចទៅជារបស់បងអស់ឃើញចិត្តអស់ហាអីអាសង្ហាអាក្រលហានេះឯងប្រហើនណាទៀនយកតែស្មុគគ្រុកឯងបើវាយយើងផងហ៎អាស្ថៃលុយលមុខកាមយើងអាចធ្វើលើពីនេះព្រោះថាមុនហ្នឹងឯងចាំបំពេញនរតាអាក្រលហាឯងត្រឹមតែជាមនុស្សសាមញ្ញទេឯងចង់ធ្វើស្អីយើងបើសង្ហាមិនអាចធ្វើអ្វីលើស្ថៃលុយបានតែខ្ញុំអាចទោះស្ថៃលុយជាតែតែខ្ញុំយករឿងនេះទៅជម្រាបប្រាប់លោកពងអើយកុំណាស់អន្តាបងធ្វើលេខជាមួយអូនតាបើអញ្ចឹងបងទៅសិនហើយអូនតានេះអូនគិតច្បាស់ហើយថានឹងយករឿងនេះទៅជម្រាបប្រាប់លោកស្ថៃអត់ទេមុននឹងខ្ញុំគ្រាន់តែជម្រាបគេតែប៉ុណ្ណោះខ្ញុំមិនចាំមានរឿងវែងឆ្ងាយនោះទេបងក៏គិតអញ្ចឹងដូចគ្នាតែចាប់ពីថ្ងៃតទៅអូនត្រូវប្រយ័ត្នខ្លួនផងណាបងខ្លាចលោកស្ថៃលុយនោះចង់គំនុំហើយត្រឡប់មករករឿងអូនវិញអូនដឹងហើយណាបងក៏ដូចគ្នាអូនជឿថាលោកស្ថៃនោះមិនងាយដោះលែងបងងាយងាយនោះទេបាទអស្ចារ្យអញវាយយើងមិនដែរនេះឯងគិតថាយើងដោះលែងអញមែនទេយើងគ្មានថ្ងៃដោះលែងអញនោះទេលោកស្ថៃនេះលោកស្ថៃហៅខ្ញុំមកមានការអ្វីមែនទេយើងឮមកថាឯងនេះគឺជាកំពូលចោរព្រៃមែនទេពិតមែនហើយលោកស្ថៃខ្ញុំសម្រាប់មនុស្សអស់មិនក្រោម2000នាក់នោះទេបាទអញ្ចឹងល្អណាស់យើងមានការងារមួយឲ្យឯងធ្វើបើឯងធ្វើបានសម្រេច
យើងនឹងជួនប្រាក់ទៅឯង50ដំឡឹង50ដំឡឹងជាការងារអ្វីទៅលោកសិទ្ធិការងារនោះគឺសម្លាប់មនុស្សថាមិញសម្លាប់មនុស្សលោកសិទ្ធិនេះវាជាជំនាញរបស់ខ្ញុំទៅហើយលោកសិទ្ធិកុំបារម្ភអីលោកសិទ្ធិនេះចាំស្ដាប់តែដំណឹងល្អចុះកុំមិនទោសយើងអីសោះមកពីឯងនេះធ្វើជាសត្រូវស្នេហារបស់យើងសិនអុយពីឯងជិះណាហេតុអីកុំរាំងផ្លូវយើងឯងចង់ដឹងថាយើងជិះណាមែនទេយើងគឺជាចោរព្រៃហើយយើងមកនេះគឺយើងមកយកជីវិតរបស់ឯងហ្នឹងថាម៉េចមកយកជីវិតយើងយើងបានទៅធ្វើស្អីឯងទៅឯងមិនបានធ្វើស្អីយើងនោះទេតែមានអ្នកបញ្ជាយើងឲ្យមកសម្លាប់ឯងស្លាប់ទៅអុយយោអាចចង្រៃយោខ្លាំងផងហីនេះស្លាប់ទៅអូយើងក៏មិនចង់ធ្វើបែបនេះដែរតែមានអ្នកជួលយើងឲ្យមកសម្លាប់ឯងហើយឯងចង់ដឹងអូនថាអ្នកណាជាអ្នកជួលយើងឲ្យមកសម្លាប់ឯងគឺលោកសិទ្ធិលួយថាម៉េចលោកសិទ្ធិលួយយើងនឹងតាប់ដន្តីឯងអូយវិញវត្តបាត់ហើយលោកសិទ្ធិខ្ញុំចាត់ការវារៀបរយឲ្យលោកសិទ្ធិអនេះគឺជាប្រាក់ឯងយកទៅណាហើយឯងក៏ឆាប់គេចខ្លួនឲ្យឆ្ងាយទៅបាត់លោកសិទ្ធិយើងទទួលបានប្រាក់ហើយតែប៉ុណ្ណាទោះយើងឈប់ធ្វើជាចោរក៏យើងមានប្រាក់ចាយដែរសងជីវិតយើងវិញមកអុយសងជីវិតយើងវិញមកសម្លេងអ្នកណាកុំមកលេងសើចជាមួយនឹងយើងណាយើងប្រាប់ឲ្យហើយអាស្ដេចចោរព្រៃយើងនេះមិនចូលចិត្តនោះទេយើងសួរថាអ្នកណាជាឯងមែនទេដែលនិយាយមិនហ្នឹងណែអាចចង្រៃយោអញមិនលឺយើងសួរទេអីណែចង្រៃយោមិនលឺយើងហៅឯងទេអីណែចង្រៃយោមិនលឺយើងហៅឯងទេអីឬមួយក៏ឯងចង់ស្លាប់ហឺអុយបាត់តាបាត់ហើយឬមួយក៏ឯងប្រើភ្នែកអុយនំបានទៅវើយកូនសង្ហាតរអស់យូរហើយថ្មនេះហើយមិនទាន់ឃើញមកវិញទៀតឬមួយក៏គេនេះកាត់អ្វីអ្នកនេះខ្ញុំសុំសួរបន្តិចបានទេអ្នកមានឃើញកូនខ្ញុំអាចសង្ហាទេគឺអត់ឃើញទេអ្នកបានអញ្ចឹងខ្ញុំទៅសិនហើយណាចានេះអរគុណនៅថាពេលនេះទៅឯណានោះទេក្មួយតាក្មួយតាក្មួយមានឃើញអាចសង្ហាទេគឺអត់ឃើញទេអ្នកមីងហើយចានេះបោះសង្ហាបាត់ខ្លួនមែនទេមានហើយក្មួយមីងតាមរកគេគ្រប់ទីកន្លែងហើយតែមិនឃើញសោះបោះសង្ហាបាត់ខ្លួនរមូលក៏ពាក់ព័ន្ធជាមួយលោកសថៃឡយនេះទាំងពីរមកសួរយើងយើងមិនយ៉ាងដឹងទៅបតាប្រហែលជាអសង្ហានេះវារត់ទៅតាមស្រីបាត់ហើយទីដឹងបើអញ្ចឹងអូនេះកុំប៉ះខ្ញុំតើអ្នកមីងយកត្រាប់ទៅវិញទូពួកឯងរត់ដល់ជើងមេឃក៏រមឃើញដែរអូយតំរបស់យើងពេលដែលយើងចេញទៅយើងបិទពេលនេះដែរចុះហេតុអីបានជាពេលនេះបើស្វីអញ្ចឹងអុយស្អីអញ្ចឹងរឿងមានណាឡើងមកលឹកផ្ទះយើង
ឈប់សិនសងជីវិតយើងវិញមកសងមកណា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 គេឯងអុយស្លាប់ទៅអ្នកណាសម្លាប់យើងវាត្រូវតែសងជីវិតយើងថ្ងៃនេះគឺជាថ្ងៃដែលយើងរីករាយបំផុតព្រោះថាអសង្ហាបានបាត់មុខពីផែនដីនេះហើយសងជីវិតយើងវិញមកសងជីវិតយើងវិញមកសំឡេងអ្នកណាសំឡេងអ្នកណាវិញអាសិទ្ធីអ្នកណាហៅអញវិញហឺអសង្ហាមានហើយគឺជាយើងឆាប់សងជីវិតយើងវិញមកឆាប់សងមកអើយអសង្ហាយើងមិនបានសម្លាប់ឯងនោះទេអាម្នាក់នោះជាអ្នកសម្លាប់ឯងតើតែឯងជាអ្នកបញ្ជាអញ្ចឹងហើយឯងត្រូវទៅសងជីវិតយើងសងជីវិតយើងសងជីវិតយើងអើយអសង្ហាជួយមកណាជួយមកជួយមកនោះស្លាប់ទៅឯងសម្លាប់យើងអញ្ចឹងហើយឯងត្រូវតែស្លាប់បែបនេះអ្នកមីងតើយើងក៏ធ្វើយ៉ាងម៉េចទៅទៅបានជារបស់សង្ហាឃើញមីងក៏មិនដឹងដែរក្មួយអូនតាម៉ែបងសង្ហាក៏សង្ហាពេលខ្ញុំស្លាប់ហើយម៉ែអូនតាបងស្លាប់ហើយស្លាប់អ្នកណាជាអ្នកសម្លាប់កូនមិនថាមកសង្ហាតែអ្នកណាជាអ្នកសម្លាប់បងគឺលោកសិទ្ធិឡូយតែអ្នកទាំងពីរកុំបារម្ភអីព្រោះថាពេលនេះខ្ញុំបានយកជីវិតវាហើយហើយខ្ញុំមកនេះគឺខ្ញុំមកលាអ្នកទាំងពីរខ្ញុំលាហើយម៉ែអូនតាកូនសង្ហាកូនសង្ហាណែឯងអីណាផ្ទះដែលឯងថាទិញឲ្យមុនហ្នឹងហ៎អាផ្ទះនេះឬក៏ផ្ទះនោះអាផ្ទះនោះឯងមិនចាស់អាផ្ទះនេះមិនទិញទិញអាផ្ទះនោះអឺអាផ្ទះនេះហ่าមានម្ចាស់ហើយអូឯងនោះអ្នកទៀវហើយនឹងអ្នកសម្បត្តិជាអ្នកចំណូលថ្មីមកទិញផ្ទះនៅនឹងថ្ងៃមុនតើមែនតើឯងតើឯងតរៈតែតិចឯងក្នុងនាមជាអ្នកចិត្តខាងតើឯងតើអ្នកទៀវអ្នកសម្បត្តិនេះអ្នករើមិននៅនឹងហើយហ៎ឯណៃមកឯណានេះពួកអ្នកឯងជិតឯណាមែនហើយពួកអ្នកឯងជិតឯណាអូខ្ញុំហ่าឈ្មោះថាអ្នកម៉ៅខ្ញុំហ่าឈ្មោះថាអ្នកសង្ហាជាប្តីរបស់អ្នកម៉ៅរីករាយដែលបានធ្វើជាអ្នកជិតខាងតើឯងអូទៅជាអញ្ចឹងទៅណាឯងខំគិតថាជាអ្នកចំណូលថ្មីឯងខំរយៈតាក់តែមិននឹកស្មានថាជ្រុកលុយអាចអញ្ចឹងសោះតើឯងតើឯងឯងខ្ញុំឆ្ងល់ឯងដល់ឯងអាផ្ទះធំមិនទិញបើទិញអាផ្ទះអញ្ចឹងឯងឃើញហើយគាត់យើងមកដល់ភ្លាមនេះជិតខាងចេញមកដឹកដងផ្លែផ្កាឲ្យពួកយើងផ្លែតអូយណែឯងហ่ะមើលតកែនេះមិនចង់ទិញផ្ទះធំអញ្ចឹងតែផ្ទះធំហ่ะវាដាច់ស្តុកនៅតែអាផ្ទះមួយហ្នឹងបានឯងឈប់និយាយច្រើនណាស់យកកៅទៅទុកអូអឺអ
ឯងអាយើងទឹកមិននៅថ្មីអញ្ចឹងមិនដឹងថាផ្សារនៅណានៅណីទេឯងមានតើឯងចង់ទៅរកតែម្ហូបតែមិនដឹងថាផ្សារនេះវានៅឯណាអូឯងសួរអាកម៉ាប់នោះទៅណែអាកម៉ាប់អាកម៉ាប់ណែឯងហៅខ្ញុំមែនអើអញហៅឯងហ្នឹងហើយហើយគិតថាអញហៅណាយីអាកម៉ាប់នេះវៃជួមណែមកអញសួរមួយមានកែឯងនេះផ្សារនៅឯណាអូអាត្មានេះផ្សារគេបាត់បាត់ហើយហើយពួកឯងនេះអ្នកចំណូលថ្មីមែនឥឡូវអញ្ចឹងទៅពួកឯងយកបន្លែនេះទៅណាទុកថាជាការរាប់អានគ្នាស្អីគេឲ្យបន្លែនេះមកយើងហើយបន្លែនេះដាំខ្លួនឯងក៏តែងគេអូបន្លែនេះខ្ញុំដាំខ្លួនឯងហ្នឹងណែដាំខ្លួនឯងដាំខ្លួនឯងយើងមិនចេះស៊ីនោះទេយើងចេះស៊ីតែបន្លែតែងគេណែយកទៅវិញទៅអឺអ្ហ៎មកទេឯងណាខ្ញុំគិតថាពួកយើងគួរតែបើកហាងមួយនៅផ្លូវទៅឯងព្រោះថារត់ថ្ងៃនេះមីឆាយើងលក់ដាច់ហើយលក់ដាច់អ្នកភូមិតែសារថាឆ្ងាញ់គ្រប់គ្នាមានតែឯងអើយមីឆាខ្ញុំមកចានមកបាទនេះអង្គុយចាំសិនទៅនេះបាទនេះអូយឯងណាពេលអ្នកប្តីប្រពន្ធនេះលក់មីឆាតើអញ្ចឹងມັນមានលុយចាយច្រើនជាងពួកយើងមានតែឯងឯងអ្នកណាតើបើកហាងមីឆាដែរហីអូយឯងតែយើងអ្នកចំណូលថ្មីខ្លាចលក់មិនដាច់ណាអូយខ្ញុំវិញពិធីពិធីអីទៅឯងអត់មែនទេអូយល្អណាស់ឯងបើចឹងទៅឯងយើងទៅបើកហាងមីឆាបើកលូមីឆាបើកលូមីឆាមីឆាខ្ញុំមានរសជាតិឈ្ងុយឆ្ងាញ់តែងមួយចានថែមួយចានតែងមួយចានថែមួយចានហើយណាគេមើលលូមីឆាឯនៅទីនេះអ្នកចំណូលថ្មីទៅដឹងអូឯងភីវអត់មើលទៅចាប់ភីវអូខេឯងញ៉ាំញ៉ាំមីឆាអត់ហើយហើយឯងចំណូលថ្មីមែនបាទខ្ញុំចំណូលថ្មីហើយលក់មីឆាមកអូយឯងមីឆាមួយអើឯងយករសជាតិអីយករសជាតិហឹរដាក់ប្លាយអត់ដាក់អូខេចាំផ្លែតចាប់ផ្ដើមឆាឯងអឺដាក់មកឯងមកដល់ហើយបាទអូភ្លេចកន្លែងខ្ញុំមានសេវាកម្មបញ្ចុកអូភ្លេចកន្លែងខ្ញុំក៏មានសេវាកម្មបញ្ចុកទឹកដែរអូយធ្វើល្អណាស់ប្តីតែប៉ិននេះហ៎ផ្ទះខាងនោះស្បៃផុយយើងហើយប៉ិនមែនហើយឯងប្តីនោះឲ្យដូចអញឲ្យលឹមឲ្យអីចាអញអាមិនចឹងឯងឯងសួរខ្ញុំខ្ញុំមិនដឹងឯងឯងហ៎ខ្ញុំគិតថាអ្នកទៀវនិងអ្នកសម្បត្តិលោកមីគ្មានបច្ចេកទេសទេទៅបានជាភ្ញៀវរត់ចេញមកវិញអញ្ចឹងមែនតាឯងហ៊ីមួយពេលអ្នកប្រែពុនហ្នឹងឈួតជ្រុកទៅដឹងអ្នកម៉ៅអ្នកសង្ហាពេលអ្នកប្រែពុនហ្នឹងអ្នកចំនួនថ្មីមែនបាទអ្នកហើយចុះហេតុអីបានអ្នកមិនហូបមីឆាកន្លែងគាត់ទៅឬមួយក៏មិនឆ្ងាញ់អារឿងមិនឆ្ងាញ់ពីមួយហើយតែរឿងមួយទៀតនោះគឺវិញចឹងណាអ្នកតែឥឡូវកុំនិយាយច្រើនអ្នកឯងដាក់មីឆាឲ្យខ្ញុំមកចានមកហឺយខ្ញុំក្តៅក្តៅក្តៅខ្ញុំក្តៅណាស់ឯង
ដល់ស្អីឯងអូយឯងមិនឃើញទេអ្នកការកាពីញាច់មិញមិនស៊ីមីកន្លែងយកនោះទេបាយទៅស៊ីមីកន្លែងអ្នកម៉ៅនិងអ្នកសង្ហាខ្ញុំនេះខឹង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 មាត់ណាថាចង់រាប់ញាតជាមួយពួកយើងបន្តែក្នុងចិត្តវិញពឹសពុលមានតើឯងអានេះគេហៅថាមាត់ខុសចិត្តឃើញពួកយើងចិត្តចំណល់ថ្មីចង់ជន់កយកហ្មងឯងខ្ញុំនឹកឃើញវិធីមួយដើម្បីធ្វើបាបពីអ្នកប្តីប្រពន្ធនោះអមណែមកអូយល្អណាស់ឯងបាញ់ចឹងតោះឯងមើលទៅផ្ទះវាដូចជាខ្ញុំនៅនៅទេបើអញ្ចឹងប្រញាប់ដាក់ទៅអឺឯងបងបើមិនទេតាហើយចន់អត់គេយកបើមិនទេមិនដាក់ឯងហ្នឹងអូឯងឱកាសល្អហើយចូលទៅចុះឯងឯងតិចគេធ្វើអំពើយើងទៅអូយវាមិនដែរឯងអ្នកមកអ្នកសង្ហាអំបលមកតេអ្នកមកអ្នកសង្ហាច្បាស់ណាស់ថាគេធ្វើអំពើដាក់អ្នកឯងហើយមានឯងមានឯងនេះព្រោះខ្ញុំមកធ្លាប់អញ្ចឹងកាខ្ញុំនៅភូមិចាស់ហ่ะគេធ្វើដាក់ខ្ញុំអញ្ចឹងទៅខ្ញុំនេះនៅមិនបានហើយខ្ញុំមកក៏ដោភូមិមកនៅទីនេះណាអ្នកទេសបត្តិអ្នកឯងអត់ក្តៅខ្លួនឯងអត់ផងអត់ផងអត់ក្តៅខ្លួនឯងហើយបោះអត់ក្តៅខ្លួនមិនក៏ថ្ងៃហ្នឹងចំឡែកម្លេះរត់ដងអ្នកឯងដូចជាមិនអញ្ចឹងទេមែនទេរត់ដងនិយាយទៅនិយាយជាមួយមិនចង់និយាយជាមួយយើងផងថ្ងៃនេះកើតអីអូមិនកើតអីទេអ្នកគឺពួកខ្ញុំចង់មានញាតិជិតខាងហ្នឹងណាគឺពិតមែនហើយអ្នកកាលពីមុនណាខ្ញុំគិតថាពួកអ្នកឯងនេះគឺជាមនុស្សអាក្រក់តែពេលនេះទៅខ្ញុំដឹងថាពួកអ្នកឯងគឺជាមនុស្សល្អខ្ញុំគិតថាទង្វើបែបនេះគេធ្វើអំពើដាក់ពួកអ្នកឯងហើយឥឡូវបើមិនយល់ទាស់ទេពួកអ្នកឯងទៅតាមពួកខ្ញុំទៅពួកខ្ញុំនឹងនាំពួកអ្នកឯងទៅស្គាល់គ្រូបកាយម្នាក់អត់ប្រយោជន៍ឯងគិតធ្វើយ៉ាងម៉េចទៅដល់ពួកគេមិនជឿយើងផងណាផែនការទី1បរាជ័យអាទៅពេកក្បាត់ដែរកំណត់អាចអាចអញ្ចឹងក៏យកមកធ្វើដែរឌីកំណត់អញស្អីកំណត់អាចបើកំណត់មិនចាប់ឯងអត់អាចសាម្ដងមើលអាខ្ញុំមកនឹកឃើញកំណត់មួយអោនមកកំណត់មិនចាប់ឯងល្អតោះអនុវត្តតោះអូយជាណោមហ៎អូឯងជាកាសល្អរបស់យើងហើយអ្នកស្តាល់ស្រឡាញ់កង់នឹងស្មើនឹងជីវិតលើកងារដឹងតែជោគជ័យហើយពិតមែនហើយឯងបើអញ្ចឹងតោះចុះឯងឯងលឿនហេ៎កង់អញកង់អញហេ៎ចៅលួចកង់អញសង្សារចាញ់គប់តែអញមកហេ៎ចៅលួចបាត់កង់អញអ្នកជំនួសថ្មីចាប់ប្រច្រកមីអញងេមិញតាហើយគេយកកង់អ្នកស្តាល់តាណាណាទៅតាមមើលសិនអូយអាយ៉ាមិនមើលទេដាក់ទៅនឹងឯងអីពេលអ្នកដែលប្រពន្ធនេះប្រជាកុំក្រាប់ប៉ិនមែនយកកង់យកមកដាក់មុខផ្ទះអ្នកម៉ៅនិងអ្នកសង្ហាបកកជាចង់តម្រូវកំហុសអញមកនៅអ្នកសង្ហាជាមិនខានមិនដឹងថាបាញ់មីគេបាញ់ណាលួចកង់អញតើនេះឯងបាត់កង់មែនហ៎បាត់នេះពួកនេះលេបតាមច្រឡំមែនអូមិនមែនអញ្ចឹងទេអ្នកឥឡូវពួកខ្ញុំនេះកែខ្លួនឯងព្រោះថាអ្នកចិត្តខាងនៅទីនេះសុទ្ធតែជាមនុស្សល្អនិយាយពីរឿងបាត់កង់មុនហ្នឹងខ្ញុំដូចឃើញកង់នេះឯងនៅមុខតែអ្នកមកហ៎
ខ្ញុំសង្ស័យថាអ្នកម៉ៅលើកង់នេះឯងហើយខ្ញុំស្គាល់អ្នកម៉ៅអ្នកសង្ហាពាក់កណ្ដាលជីវិតហើយពួកគាត់មិនមែនជាមនុស្សអញ្ចឹងទេអូយអ្នកអាពីមុនណាមិនមែនតែពេលនេះមានណាក៏អាចថាបានមែនតាព្រោះថាមនុស្សយើងប្រែប្រួលអើយអ្នកម៉ៅអ្នកសង្ហាលើកនេះសម្រាប់ឲ្យឯងពិតមែនឲ្យឯងបងអ្នកសង្ហាអ្នកម៉ៅកងអញនៅនឹងមានអ្នកម៉ៅអ្នកសង្ហាអ្នកម៉ៅនេះកាយនឹងអ្នកហ្មតាមមកកងនេះឯងមនុស្សតែខ្ញុំវិញសំនួរនេះមានតែខ្ញុំទេដែលត្រូវសួរពួកអ្នកឯងនោះពួកអ្នកឯងលុយកងខ្ញុំមកមែនទេដាក់គ្នាទៅដាក់ទៅដាក់ទៅខ្ញុំបានលួចទេនេះបើមិនបានលួចចុះមិនបានកងខ្ញុំនៅនឹងជប់អ្នកជប់អ្នកជប់អ្នកខ្ញុំតន់ជួគ្នាតាមបាត់ទៅអ្នកម៉ៅនៅអ្នកសង្ហាមិនបានលួចទេអ្នកឯងលួចបែបប្រកាសនោះឯងគេចោលណាគេដូចចោលយើងអូយអូយពីរនាក់ឯងហ្នឹងហើយអូយតាអូយ